ៀបដូរផ្ទាំង set down អញ្ចឹងនេះផ្ទាំង set down របស់ Windows 2003 server អញ្ចឹងយើងដូរមកភាពដើមវិញចុចទៅលើ start ចុច run ហើយពាក្យថា gpedit.msc អូខេចូលទៅក្នុង administrative template នៅក្នុង system ចុចលើពាក្យថា display set down event tracker double click លើវាពីរដងយក disable apply okay បិទចោលបន្តមកចុចទៅលើ start យក run វាយពាក្យថា gp update ដើម្បី restart group policy សូមរងចាំប្លែតបាទតែមើល start set down អញ្ចឹងវានឹងដូរមកពីតម្រងនេះវិញ